កាសនិកជនផលិតផលថ្មីរបស់ក្រុមហ៊ុនខ្មែរ Beverages ដែលមានឈ្មោះថា Express បានដាក់លក់នៅលើទីផ្សារភ្លាមហើយទទួលបានការគាំទ្រយ៉ាងខ្លាំងពីស្រទាប់យុវវ័យដោយសារតែវាមានរសជាតិប្លែកគឺរសជាតិ Strawberry បង្កើនអារម្មណ៍ស្រស់ស្រាយនិងបង្កើនថាមពលហើយការរចនាកំប៉ុងក៏ថ្មីនិងទាន់សម័យផងដែរអ្នកអគ្គនាយកលៀងម៉េងប្រធានក្រុមអគ្គនាយកក្រុមហ៊ុនខ្មែរ Beverages បានបង្ហាញក្តីជឿជាក់ថា Express ច្បាស់ជាអង្រួនទីផ្សារភេសជ្ជៈនៅកម្ពុជាព្រោះផលិតផលថ្មីនេះជាតម្រូវការពិតរបស់ទីផ្សារនិងអតិថិជនមានរសជាតិឆ្ងាញ់រូបរាងលយពិសេសមានរង្វាន់ថែមទៀតអ្នកអគ្គនាយកបានបញ្ជាក់បន្ថែមថាមិនខុសពីផលិតផលទាំងអស់របស់ខ្មែរ Beverages ផលិតផលថ្មីនេះផលិតចេញពីរោងចក្រដែលប្រើតែបច្ចេកវិទ្យាទំនើបចុងក្រោយបំផុតពីអាល្លឺម៉ង់មានស្តង់ដារផលិតច្បាស់លាស់ស្របតាមស្តង់ដារអន្តរជាតិ Express លក់ក្នុងតម្លៃ 2,000 រៀលក្នុងមួយកំប៉ុង Express មានរសជាតិឆ្ងាញ់ថែមទាំងមានរង្វាន់នៅក្រោមក្រវិលកំប៉ុងរួមមានរង្វាន់ធំម៉ូតូ Honda Beat សេរីថ្មីរង្វាន់$1,000 $100 $50 $10 $2 $1 និងរង្វាន់ភេសជ្ជៈ Express មួយកំប៉ុងជាច្រើនសន្ធឹកសន្ធាប់មកដល់ពេលនេះខ្មែរ Beverages បានពង្រីកខ្លួនកាន់តែធំជាមួយនឹងម៉ាកផលិតផលធំធំរហូត7រួមមាន1 Cambodia Beer 2 Cambodia Premium Draft Beer 3 ភេសជ្ជៈពៅកម្លាំង Work 4ទឹកក្រូចអាយ5ភេសជ្ជៈ I Cool រសជាតិម៉ុងតុល6ទឹកបរិសុទ្ធកម្ពុជានិង7 Express រសជាតិ Strawberry ដែលកំពុងវាយលុកទីផ្សារនាពេលនេះ